ជម្រាបសួរបងប្អូនបាទខ្ញុំបាទរៀនធ្វើម្ហូបបាទថ្ងៃនេះមកឆាមីឆាមីជប៉ុនបងប្អូនបាទឆាមីជប៉ុននៅស្រុកគេចេញធ្វើការមិញបាទបងប្អូនធ្វើការដែរទេថ្ងៃនេះបាទខ្ញុំបាទធ្វើការបាទបាទថ្ងៃនេះមានអីទេមានសាច់មាន់បន្តិចប្លាក់បងប្អូនប្លាក់គ្រឿងបងប្អូនបាទប្លាក់គ្រឿងសាច់មាន់គ្រឿងនឹងប្រហែលជាអំបិលមីនៅក្នុងមីសាច់ខ្ញុំយកមកប្រឡាក់ពួកខ្ញុំចិត្តឆាអញ្ចឹងលឿនលឿនអត់បាក់ចាំបាក់ដាក់គ្រឿងក្រិចចេះទេយូរហ្នឹងបាក់អញ្ចឹងមកក្នុងខ្ទឹមមកក្នុងខ្ទឹមហើយវាឡើងហមតិចបាទដាក់ពោះហមតិចទៅចាំយើងចាក់សាច់ចូលបងប្អូនបាទបាទយកសាច់មកបងប្អូនចាក់ចូលហើយសាច់ចូលហើយបាទសាច់គេខ្ញុំដាក់ចាក់គ្រឿងដាក់គ្រឿងអស់ហើយបងប្អូនបាទដាក់គ្រឿងអីអស់ហើយបាទដាក់គ្រឿងអីហើយហើយកកគោសាច់មាន់លីងវាលីងវាឆ្អិនបងប្អូនមានអីទេមានលីងឆ្អិនហ្នឹងគាត់អីណាហើយយើងតែប៉ុន្តែមើលទៅប្រឡាក់គ្រឿងជាមួយនឹងអំបិលមីហើយមើលទៅសាច់មាន់នេះឡើងក្រហមល្អបងខ្ញុំសាច់មាន់ឆ្ងាញ់មិនឆ្ងាញ់ហើយដល់ឆ្ងាញ់ហើយយើងធ្វើម្នាក់ឯងហើយយើងក៏ថែមទឹកតិចឡើងមកថែមទឹកតិចដែរហើយគឺសាច់មាន់មកឆ្អិនហើយបងយើងសាច់មាន់មកតិចដាក់បន្លែដាក់បន្លែចូលបងប្អូនបាទបន្លែចូលបន្លែមាន speaker speaker out មានទឹកនេះបន្លែបាទឡាយចូលលីជាមួយនឹងសាច់គោលីចូលគ្នាទៅបងប្អូនបាទចូលគ្នាទៅហើយគេក្រៅពីគោបងប្អូនគោវុតណែប្រឡាប់ទៅណែឆ្អិនបន្លែប៉ុន្តែបន្លែខ្ញុំមិនឲ្យឆ្អិនពេកទេព្រោះខ្ញុំទៅបន្លែយកមិនស្អាតស្អាតហូបមានវីតាមីនល្អបាទហើយយើងចាក់មីចូលហើយបងប្អូនមីហើយយើងថែមទឹកប្រទេសតិចហើយមានលុយតិចតិចដើម្បីមានរសជាតិឆ្ងាញ់បាទកូវីត្រឡប់កូវីតយ៉ាងបងប្អូនបាទចាក់ណែបងប្អូនចាប់ដាក់ចាក់ណែចុងក្រោយចាក់ណែបាទចាក់ណែគឺកូវីតឲ្យមានឲ្យចូលជាតិជាមួយមីបងប្អូនជាជាតិមួយមីបាទកូវីតណែបងប្អូនបាទហើយមកដល់វគ្គញ៉ាំបងប្អូនអូញ៉ាំឆ្ងាញ់ដឹងទេបាទមកទស្សនានៃការញ៉ាំជាមួយខ្ញុំបាទអរគ្នាបងប្អូនបាទចាំមើលតែមាត់មើលសម្លេងញ៉ាំទៅបាទដឹងហើយបងប្អូនឆ្ងាញ់មិនដឹងហើយនេះណៃបងប្អូនឆ្ងាញ់មួយយ៉ាងរបស់គេតើតាបាទឆ្ងាញ់មើលមិត្តអ្នកហូបដែរឆ្ងាញ់បងប្អូនមើលមកប្រតិការបងប្អូនមកប្រតិការហត់ប្រតិការហត់មានអីទេមានធ្វើមានឆាមីពងទាពីរគ្រាប់ឲ្យតែបានហូបតែឡើងធ្វើការទៀតតែប៉ុណ្្នឹងឯងបាទអូមិនហូបឆ្ងាញ់ណាThank you.
Thank you.